សេចក្តីល្អបុណ្យដែលយើងបំពេញនោះមានតម្លៃញាតិញោមពេលដែលយើងជួបនឹងឧបសគ្គពេលដែលយើងជួបនឹងបញ្ហានៃជីវិតពេលដែលដំណើរនៃជីវិតរបស់យើងនឹងស្មុគស្មាញខ្លាំងព្រះអង្គបង្រៀនឲ្យយើងនឹងបំពេញនៅសេចក្តីល្អមិនលះបង់ចោលនៅសេចក្តីល្អអញ្ចឹងញាតិញោមទាំងអស់គ្នាថាសំគួរជាឧបាសកឧបាសិកាបុត្រាបុត្រីរបស់ព្រះអង្គហើយព្រះអង្គសម្ដែងថាគុណធម៌របស់ឧបាសកឧបាសិកានឹងមានច្រើនក្នុងនោះមួយគឺទុក្ខក្តីសុខក្តីគឺគុណធម៌របស់ឧបាសកឧបាសិកានឹងតែងតែស្នាក់អាស្រ័យយកព្រះពុទ្ធព្រះធម៌ព្រះសង្ឃនឹងជាទីពឹងណាពេលដែលជួបសុខនឹកឃើញព្រះធម៌ពេលដែលជួបទុក្ខនឹងក៏នឹកឃើញព្រះធម៌អញ្ចឹងនៅក្នុងព្រះពុទ្ធសាសនាយើងទាំងអស់គ្នាទាំងញាតិញោមទាំងអាត្មាគឺត្រូវចូលរួមពរអភិរក្សថែរក្សាព្រះពុទ្ធសាសនានឹងក្នុងនាមអាត្មាជាព្រះភិក្ខុសង្ឃមិនអាចបំពេញពរនៅការចិញ្ចឹមជីវិតដូចញាតិញោមបានទេចឹងមានតែសាងពភ្នោះរក្សានៅការបដិបត្តិចម្រើននៅព្រះកម្មដ្ឋានជាការផ្សព្វផ្សាយនៅព្រះពុទ្ធសាសនានឹងហើយប៉ុន្តែទូនីតិរបស់ឧបាសកឧបាសិកានឹងហើយជាឧបត្ថម្ភជាកប្បយៈជាអ្នកណាខ្វល់ខ្វាយនៅកិច្ចការទាំងពួងនៅក្នុងសាសនានឹងហើយសូម្បីតែព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងញាតិញោមពេលដែលព្រះអង្គមានអត្តភាពជាព្រះពោធិសត្វនៅក្នុងសម័យព្រះសម្មាសម្ពុទ្ធកស្សបៈក៏ព្រះអង្គមានការខ្វល់ខ្វាយដូចញាតិញោមដែរថ្ងៃមួយពេលដែលព្រះអង្គបានយាងទៅក្នុងព្រៃកាលនោះព្រះអង្គកើតជាសេដ្ឋីញាតិញោមណាជាអ្នករកស៊ីចិញ្ចឹមជីវិតដូចញាតិញោមដែរប៉ុន្តែពេលដែលព្រះអង្គយាងទៅព្រៃទៅណាដើម្បីរកឈើរកអីដើម្បីជួញដូរនឹងហើយប៉ុន្តែពេលដែលព្រះអង្គនិមន្តទៅក៏ព្រះអង្គបានឃើញនៅព្រះភិក្ខុសង្ឃមួយអង្គលោកស្នាក់អាស្រ័យនៅក្នុងព្រៃនោះពេលដែលបានឃើញនៅទុក្ខលំបាករបស់លោកទៅក៏ព្រះពោធិសត្វរបស់យើងនឹងមានចិត្តជ្រះថ្លាញាតិញោមចង់កសាងកុដិប្រគេនលោកពេលនោះដោយអំណាចនៃសេចក្តីជ្រះថ្លាមិនមានសម្ភារៈគ្រប់គ្រាន់ក៏ដោយប៉ុន្តែព្រះពោធិសត្វក៏បានច្នៃញាតិញោមណាច្នៃទៅតាមការសំគួរដើម្បីឲ្យលោកនឹងមានទីអាស្រ័យណាយកស្លឹកឈើស្លឹកអីមែកឈើអីតិចតួចចឹងទៅបានរៀបចំប្រគេនលោកហើយក៏រតនានិមន្តលោកនឹងឲ្យអាស្រ័យនៅក្នុងកុដិនឹងពេលដែលព្រះអង្គបង្អោនចិត្តកសាងកុដិនឹងញាតិញោមគឺព្រះអង្គបង្អោនចិត្តថាអូព្រះភិក្ខុសង្ឃណាព្រះអង្គមហាព្រះថេរៈនេះលោកកំពុងតែបដិបត្តិនៅសិលសមាធិបញ្ញាដើម្បីសម្រេចនៅព្រះនិព្វានហើយលោកក៏កំពុងតែអភិរក្សថែរក្សាផ្សព្វផ្សាយនៅពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធដែរមើលទៅលោកព្យាយាមណាស់ហើយលោកកំពុងតែមានការខ្វះខាតដូច្នេះអាត្មាអញត្រូវតែកសាងកុដិប្រគេនលោកដើម្បីអីដើម្បីញ៉ាំងឲ្យការបដិបត្តិរបស់លោកចម្រើនព្រះកម្មដ្ឋាននឹងប្រកបដោយរលូនដោយប្រកបដោយផាសុកភាពមិនមានការប៉ះពាល់ពីសត្វអីផ្សេងមិនមានការប៉ះពាល់ពីភ្លៀងអីជាដើមអញ្ចឹងទៅញាតិញោមណាបងអោនចិត្តដោយសេចក្តីអនុគ្រោះជ្រះថ្លាហើយក៏អធិដ្ឋាននៅក្នុងចិត្តថាអានុភាពនៃការខ្វល់ខ្វាយណាជាឧបត្ថម្ភជាកប្បយៈរបស់លោកនេះសូមឲ្យខ្ញុំកណានឹងសម្រេចនៅព្រះនិព្វានហើយអានុភាពនៃបុណ្យទាំងឡាយដែលបានសាងនេះសូមឲ្យសម្រេចនៅសម្មាសម្ពោធិញ្ញាណត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធព្រោះអញ្ចឹងលោកខ្វល់ខ្វាយណាស់ណាបន្ទាប់មកទៀតពេលដែលបានរតនានិមន្តលោកគង់នៅក្នុងកុដិដែលបានធ្វើណាភ្លាមនឹងហើយក៏បវរណាខ្លួនញាតិញោមបវរណាធ្វើជាកប្បយៈថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំកណាបានធ្វើកុដិនេះណាទៅតាមការសំគួរហើយប៉ុន្តែកុដិនេះគ្រាន់តែជាបណ្ដោះអាសន្នទេហើយម្យ៉ាងទៀតពេលដែលព្រះអង្គទៅបិណ្ឌអីយ៉ាងណាខ្វះខាតអីយ៉ាងណា
ព្រះអង្គអាចនិមន្តមកផ្ទះខ្ញុំកណាបានខ្ញុំកណាកូនចៅប្រុសស្រីទាំងអស់ហ្នឹងសូមបវរណាខ្លួនហ្នឹងជាកប្បយៈញាតិញោមណាកប្បយៈអ្នកឧបត្ថម្ភលោកនឹងហើយអញ្ចឹងនៅក្នុងធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធអាត្មាគ្រប់ព្រះអង្គនេះអាចទាបានព្រោះទាបានសុំបានហ្នឹងតាពីណាម្ដាយឪពុកញាតិនឹងហើយប៉ុន្តែញាតិញោមដទៃទៀតអាត្មាមិនអាចទាបានសុំបានទេថាសុំកត់សុំចង្ហាន់អីញាតិញោមប៉ុន្តែបើបង្អោនកាយវិចាចិត្តបវរណាថាខ្ញុំករុណាសូមបវរណាធ្វើជាកប្បយៈឧបត្ថម្ភទៅតាមសទ្ធាពេលខ្វះខាតអីលោកទាបានព្រោះអត់ខុសក្នុងវិន័យទេអញ្ចឹងព្រះពោធិសត្វបានបវរណាអញ្ចឹងហើយក៏ប្រាប់ទៀតថាខ្ញុំកណានឹងកសាងកុដិឲ្យស្អាតជាងនឹងហើយនឹងមានស្រះមានអីមានដូងមានអីទៅញាតិញោមណាបានប្រាប់ដល់ព្រះភិក្ខុសង្ឃនឹងហើយក៏បំរើលោករហូតក៏ទៅលោកចម្រើនព្រះកម្មដ្ឋាននឹងសម្រេចនៅមគ្គផលត្រាស់ដឹងជាព្រះអរហន្តបងអញ្ចឹងកិច្ចទាំងឡាយនេះគឺជាប្រពៃណីរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយព្រះអរិយបុគ្គលទាំងឡាយហើយទៅតាមគម្ពីរព្រះអង្គបានសម្រេចនៅអានិសង្សច្រើនណាស់ប៉ុន្តែនៅក្នុងជាតិមួយពេលដែលព្រះអង្គបានកើតជាស្ដេចហើយព្រះអង្គបានសោយរាជ្យគ្រប់គ្រងបានល្អហើយអំណាចនៃបុណ្យដែលបានកសាងនៅសេនាសនៈជីកដូងជីកស្រះខ្វល់ខ្វាយពីព្រះភិក្ខុសង្ឃដែលអាត្មាបានរៀបរាប់ហ្នឹងជាតិនឹងព្រះអង្គបរិបូរណ៍ដោយភោគសម្បត្តិណាស់ច្រើនណាស់សូម្បីតែប្រជាពលរដ្ឋហ្នឹងក៏គោរពស្រឡាញ់ព្រះអង្គដែរដោយអំណាចនៃបារមីរបស់ព្រះអង្គប្រជាពលរដ្ឋហ្នឹងក៏នាំគ្នាកសាងប្រាសាទមួយដ៏ស្អាតញាតិញោមណាស្អាតណាស់ហើយក៏ថ្វាយចំពោះព្រះអង្គទៅពេលនោះព្រះអង្គក៏ប្រមើលមើលថាពេលវេលានេះហើយដែលអាត្មាអញត្រូវផ្ទេរាជទ្រព្យព្រះរាជទ្រព្យព្រះរាជបល្ល័ង្កហ្នឹងទៅឲ្យបុត្រាហើយព្រះអង្គក៏ទៅសុំសង្ងំនៅក្នុងប្រាសាទនឹងព្រះអង្គឯងហើយពេលដែលព្រះអង្គចូលទៅកាន់ប្រាសាទនឹងភ្លាមព្រះអង្គអធិដ្ឋានឲ្យព្រះអង្គនឹងបានសម្រេចនៅឈានសមាបត្តិអញ្ចឹងនៅក្នុងគម្ពីរបញ្ជាក់ថាដោយអានិសង្សដែលព្រះអង្គខ្វល់ខ្វាយចង់ឲ្យព្រះភិក្ខុសង្ឃនឹងមានចិត្តស្ងប់ចង់ឲ្យភិក្ខុសង្ឃនឹងសម្រេចឈានសម្រេចសមាបត្តិវិបស្សនាអីជាដើមចឹងទៅអានុភាពនៃទឹកចិត្តញាតិញោមណាទឹកចិត្តដែលប្រាថ្នាចង់ឲ្យលោកបានសម្រេចគុណធម៌ហ្នឹងក៏ជាឧបការកធម៌ឲ្យព្រះអង្គនឹងសម្រេចនៅឈានសមាបត្តិនឹងដែរចឹងអាត្មាលើករឿងនេះឡើងក្នុងនាមយើងជាអ្នកកាន់ពុទ្ធសាសនាគោលដៅរបស់យើងគឺព្រះនិព្វាននឹងហើយប៉ុន្តែញាតិញោមត្រូវចាំថាពេលដែលយើងបង្អោនចិត្តដោយសេចក្តីជ្រះថ្លាបំពេញបុណ្យទាំងឡាយនឹងដោយការតម្កល់ចិត្តត្រូវព្រះនិព្វានក៏សម្រេចភោគសម្បត្តិផ្សេងហ្នឹងញាតិញោមក៏សម្រេចដែរព្រោះដោយព្រះពោធិសត្វយើងអញ្ចឹងព្រះអង្គប្រាថ្នានៅព្រះនិព្វាននៅសម្មាសម្ពោធិញ្ញាណមែនប៉ុន្តែព្រះអង្គអត់ដែលខ្វះទេញាតិញោមណាមានប្រាសាទមានទ្រព្យសម្បត្តិច្រើនចឹងថ្ងៃនេះញាតិញោមក៏ដូចគ្នាដែរអ្វីដែលញាតិញោមបានតម្កល់ទុកនៅក្នុងព្រះពុទ្ធសាសនានេះគឺមានប្រយោជន៍ច្រើនជាតិណាស់ព្រោះក្នុងគម្ពីរការសម្រេចនៅអានិសង្សដោយអំណាចនៃខណៈចិត្តជាកុសលនឹងមិនសម្រេចតែអានិសង្សនឹងតែមួយជាតិទេញាតិញោមណាញាតិញោមប្រគេនកសាងកុដិតែមួយប្រគេនលោកមែនប៉ុន្តែអានិសង្សនោះច្រើនជាតិណាស់ព្រោះច្រើនជាតិណាស់បានផ្ទះល្អបានទីស្នាក់អាស្រ័យល្អពេលញាតិញោមទៅបដិបត្តិនៅកម្មដ្ឋានក៏ដោយក៏មានទីកន្លែងល្អដើម្បីញ៉ាំងឲ្យការបដិបត្តិនឹងរីកចម្រើនក៏ប៉ុន្តែដើម្បីញ៉ាំងឲ្យអានិសង្សនោះរឹតតែមានកម្លាំងព្រះអង្គទូមានញាតិញោមណាព្រោះព្រះអង្គមានសេចក្តីអនុគ្រោះមានមហាករុណាធិគុណនឹងចំពោះពុទ្ធបរិស័ទព្រះអង្គណាស់ដោយសារញាតិញោមគឺលះបង់កម្លាំងកាយកម្លាំងចិត្តសន្សំទ្រព្យនឹងមួយថ្ងៃនឹងពិបាកណាស់ញាតិញោមណាអាត្មាគ្រប់ព្រះអង្គមានញោមបកើតមានបងប្អូនទៅដឹងញាតិញោមណាមិនស្រួលទេអញ្ចឹងញាតិញោម
សន្សំបាន1000 2000 រហូតដល់$10000ហើយបរិច្ចាគនៅទ្រព្យនោះដើម្បីប្រយោជន៍សង្ឃគឺដោយសារនៅក្នុងទឹកចិត្តរបស់ញាតិញោមនឹងមានសទ្ធានឹងមុខមុតណាស់ព្រោះមុខមុតណាស់បើមិនមានសទ្ធាមុខមុតញ៉ាំងឲ្យធម្មឆន្ទៈនឹងកើតឡើងទេមិនអាចទៅកាត់ផ្ដាច់មច្ឆរិយៈគឺគ្រឿងកំណាញ់បានទេបងមែនទេញាតិញោមណាញាតិញោមឲ្យទៅហុចនេះហុចនោះរៀងតឹងប៉ុន្តែគ្រាន់តែឮពាក្យថាព្រះសម្មាសម្ពុទ្ធឬពាក្យថាព្រះធម៌ឬពាក្យថាប្រសង្ឃឬនៅពាក្យថាសិលសមាធិបញ្ញានឹងគឺញាតិញោមហ៊ានលះបងនឹងហើយគឺជាឧបនិស្ស័យដល់ក្រៃលែងជាបុណ្យដល់ក្រៃលែងរបស់ញាតិញោមចឹងហើយដើម្បីបំពេញបុណ្យនោះឲ្យคล้ายទៅជាបុណ្យដល់ប្រសើរព្រះអង្គឲ្យយើងមានអីញាតិញោមមានសិលចឹងញាតិញោមបានណាសមាទានសិលរួចហើយទី2នឹងព្រះអង្គឲ្យយើងមានសទ្ធាចឹងញាតិញោមណាជាអ្នកមានសទ្ធាមុខមុតនៅក្នុងគុណព្រះរតនត្រ័យណាស់ដែលអាចញ៉ាំងឲ្យចិត្តរបស់ញាតិញោមនឹងណាឈ្នះនៅមច្ឆរិយៈបានបន្ទាប់មកទៀតនឹងព្រះអង្គឲ្យយើងបំពេញដល់ចិត្តស្ងប់ញាតិញោមណាចឹងពេលដែលញាតិញោមវេទៅតាមលោកអាចារ្យញាតិញោមបងអោនចិត្តនឹងឲ្យស្ងប់កាន់យកអារម្មណ៍តែមួយថាកត់ដែលខ្ញុំកណាបានសាងថ្វាយនេះសូមឲ្យបានដល់ណាសង្ឃដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីសុខសេចក្តីចម្រើននៅក្នុងការបំពេញនៅសិលសមាធិបញ្ញាហើយក៏សូមឲ្យខ្ញុំទាំងឡាយនឹងបានសម្រេចនៅគុណធម៌ណាដែលលោកសម្រេចសូមឲ្យបានជាបច្ច័យរួចចាក់ទុកសម្រេចនៅព្រះនិព្វានអញ្ចឹងញាតិញោមត្រូវបង្អោនចិត្តនឹងឲ្យស្ងប់ឲ្យចំគោលដៅពីព្រោះអំណាចនៃកម្លាំងចេតនាដែលយើងតម្កល់ហើយនេះធ្វើឲ្យយើងនឹងសម្រេចនៅបុណ្យច្រើនអានិសង្សច្រើនណាហើយធម៌ទី4ដែលព្រះអង្គឲ្យមាននោះគឺទ្រព្យដែលយើងបានបរិច្ចាគដើម្បីប្រយោជន៍ព្រះសាសនានេះត្រូវតែប្រកបដោយធម៌អញ្ចឹងដូចខ្ញុំកណាអាត្មាភាពបានលើកឡើងពីខាងដើមញាតិញោមទាំងអស់គ្នាជាអ្នកមានបុណ្យជាអ្នកមានសទ្ធាជាអ្នកមាននៅអបច្ច័យណាគោរពចំពោះព្រះភិក្ខុសង្ឃណាស់ហើយក៏ធ្លាប់បដិបត្តិនៅព្រះកម្មដ្ឋានដែរអញ្ចឹងថ្ងៃនេះពិតជាថ្ងៃប្រកបដោយអ្នកខិតត្រឹកហើយញាតិញោមណាញាតិញោមបានបំពេញសេចក្តីល្អនេះទៅតាមឱវាទរបស់ព្រះសម្មាសម្ពុទ្ធហើយ